ម៉ោងដេកប៉ះពាល់សុខភាពនិងម៉ោងដេកបំផ្លាញសុខភាពបងប្អូនមកតាមដានទាំងអស់គ្នាមើលថាតើពាក់ព័ន្ធនឹងម៉ោងណាដែលមនុស្សយើងគេងទៅទទួលបាននូវសុខភាពល្អហើយម៉ោងណាដែលបងប្អូនគេងទៅនឹងបំផ្លាញសុខភាពហើយចង់ដឹងព្រឹត្តតែច្បាស់កុំភ្លេចតាមដានវីដេអូមួយហ្នឹងរហូតដល់ចប់ទាំងអស់គ្នាបងប្អូនជាទូទៅមនុស្សយើងគឺយើងរស់នៅនៅក្នុងជីវិតរាល់ថ្ងៃគឺយើងត្រូវការគេងតែមនុស្សយើងតែកាលណាយើងគេងខុសម៉ោងក៏អត់ទទួលបាននូវសុខភាពល្អដែរម៉ោងដែលបងប្អូនគេងល្អគឺម៉ោងទី1គេហៅថាពេលដែលបងប្អូនចូលគេងនៅម៉ោង7អត្ថប្រយោជន៍ដែលបងប្អូនទទួលបានគឺរស់ដល់ចាស់បើន័យថាមនុស្សដែលគាត់ឆាប់គេងនៅម៉ោង7គឺសុខភាពគាត់ល្អគឺគាត់រស់ដល់ចាស់ហើយម៉ោងទី2គឺគេហៅថាម៉ោង8ម៉ោង8គឺវាជួយឲ្យស្មារតីយើងល្អបានន័យថាប្រព័ន្ធអារម្មណ៍របស់យើងគឺល្អមែនទែនមនុស្សដែលចូលគេងនៅម៉ោង8យប់ជារៀងរាល់ថ្ងៃម៉ោង9បងប្អូនអ្នកគ្នាគឺបានន័យថាមនុស្សយើងគឺអត់ងាយចាស់ចឹងមនុស្សដែលអត់ចង់ងាយចាស់ឬក៏ចង់បានសម្រស់ក្មេងជាងវ័យគឺបងប្អូនធ្វើម៉េចចូលគេងនៅម៉ោង9ជាប្រចាំទី4បងប្អូនអ្នកគ្នាគឺការដែលបងប្អូននឹងគេងម៉ោង10ការម៉ោងគេងម៉ោង10គឺបងប្អូនទទួលបានអត្ថប្រយោជន៍មួយគឺធ្វើឲ្យបេះដូងគឺទទួលបាននូវសុខភាពល្អម៉ោងបន្ទាប់បងប្អូនអ្នកគ្នាគឺម៉ោង11ម៉ោង11ចាប់ផ្ដើមមានហានិភ័យបន្តិចហើយបងប្អូនអ្នកគ្នាគេហៅថាម៉ោងដែលបងប្អូនចូលគេងនេះគឺវាធ្វើឲ្យបងប្អូនងាយនឹងមានបញ្ហាជ្រុះសក់ពេលដែលបងប្អូនចូលគេងនៅម៉ោង11ចូលដល់ម៉ោង12បងប្អូនអ្នកគ្នាម៉ោង12គេហៅថាម៉ោងដែលធ្វើឲ្យប្រព័ន្ធខួរក្បាលនៃបងប្អូនឬក៏ហៅថា IQ របស់យើងគឺថយចុះប្រព័ន្ធការគិតប្រព័ន្ធការចងចាំយើងចាប់ផ្ដើមខ្សោយចូលដល់ម៉ោងបន្ទាប់គេហៅថាម៉ោង1ម៉ោង1គឺជាម៉ោងកាន់តែមានហានិភ័យហើយបងប្អូនទាំងអស់គ្នាគឺគេហៅថាជីវិតយើងពិបាកនឹងការពារហានិភ័យផ្នែកជីវិតរបស់យើងផ្នែកសុខភាពយើងគឺមានកាន់តែខ្លាំងម៉ោងចុងក្រោយគឺម៉ោង2បងប្អូនចង់ដឹងថាអ្នកដែលចូលមកគេងម៉ោង2រយប់មានរឿងអីកើតឡើងអត់ម៉ោង2គេហៅថាម៉ោងនិយមរាជរកមុខបងប្អូនទាំងអស់គ្នាអញ្ចឹងមនុស្សដែលគេយប់យប់ជ្រៅបងប្អូនអរគ្នាសង្កេតមើលចាប់ពីចន្លោះម៉ោង11មកគឺបានន័យថាចាប់ផ្ដើមមានហានិភ័យចាប់ពីម៉ោង10ឡើងលើគឺមានសុខភាពនិងទទួលបានអត្ថប្រយោជន៍ចំពោះសុខភាពអញ្ចឹងបងប្អូនទាំងអស់គ្នាដែលកំពុងតែមើលវីដេអូហ្នឹងជួយ comment នៅក្នុងវីដេអូហ្នឹងម្នាក់មួយមើលថាតើបងប្អូនដែលកំពុងមើលវីដេអូហ្នឹងរាល់ថ្ងៃចូលគេងម៉ោងប៉ុន្មានជាទម្លាប់ហើយបើគិតថាវីដេអូហ្នឹងមានគុណតម្លៃសម្រាប់អាយុជីវិតក៏ដូចជាសុខភាពបងប្អូនអស់លោកលោកស្រីទាំងអស់គ្នាហ្នឹងកុំភ្លេចបញ្ជូនបន្តវីដេអូមួយហ្នឹងទៅដល់មនុស្សជាទីស្រឡាញ់បងប្អូនដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាចំណេះដឹងទៅដល់នឹងការគេងគ្រប់គ្រប់គ្នាជូនពរឲ្យបងប្អូនរស់នៅដែលមានសេចក្តីសុខសុខភាពល្អអាយុវែងគ្រប់ក្រុមគ្រួសារផងដែរអរគុណច្រើន។